រាបសួរអ្នកគ្រូនិងមិត្តភក្តិទាំងអស់គ្នាខ្ញុំបាទឈ្មោះរ៉ាមីបានឡើងអឺយកប្រធានបទអំពីមតសាស្ត្រហើយរឿងសំដូចជាលួសអឺកាវនិងមតើលាវអាវនិងថ្មហើយនឹងមានប៊ិចនិងជ័រសម្រាប់ធ្វើតួ តោះហើយរបៀបធ្វើដំណើរការ រៀបធ្វើត្រូវយកមតើ លើកឡើងលើតិចមក ត្រូវយកមតើយកមកយកមកបិទកាវជាមួយនឹងតួហើយយកថ្មមកបិទភ្ជាប់ជាមួយនឹងតួហើយយកខ្សែភ្លើងតចេញពីមតើមកភ្ជាប់ជាមួយនឹងថ្មហើយយកបេអឺយកលេវអាវចោះហើយយកទៅបិទភ្ជាប់ជាមួយនឹងចុងមតើរួចយកលួសភ្ជាប់ជាមួយនឹងអឺប៊ិចដើម្បីដាក់ចូលក្នុងប៊ិចហើយចាក់រួចហើយលោក តែប៉ុណ្្នឹងឯងណាតើចង់ពិសោធន៍មើលមក 5មួយអញទៅចេះហើយមកមកមក ចង់មក ចាំមក ចាក់លើដៃពីណាមកអញ្ចឹង តែមិនតិចបាត់ មកតើចង់ឃើញធ្វើម៉េច អាចចាក់អាមកចាក់ អើតើ តាំងជាងជាង ចង់ចេញជាអក្សរអីមួយឬក៏រូប ចេញជាអសសកគ្រូ អឺតើអក្សរកក៏បានដែរមកលើសាក់មក ចុយមកវាអូឈឺឡើយចុកចុកអុយដល់ទឹកប៊ិចហ្នឹងគឺវាមកអី អូចុចកន្លែងណាអីកន្លែងណានេះគ្រូមើលតិចមើល ថ្ម បើសុំមើលតិចមើល បិទចុកថ្ម អូយកយកអានេះចុចចុចជាប់ ពីរ នេះចុចតែមួយក៏ដើរដែរចុចនេះអូដល់ពេលចុចជាប់ហ្នឹងទៅអានេះវាលោទៅណោះចុះបោះថ្មធ្វើម៉េចដូរ ដូរថ្ម ដូរថ្មទៅអូខ្សែនេះតជាប់មកនេះអានេះគេហៅអី បាទតើ មកទៅអីហ្នឹងមកពីណា យកមកពីពីឡានវិញ ហ៎ មកពីឡាន យកមកពីឡានអឺជាប់ជាមួយខ្សែនេះទៀតចុះបើឧទាហរណ៍ថាទឹកបិចហ្នឹងអស់ ដកគ្រូដកដកអានេះចេញមកហើយដកអាបិចនេះចេញដាក់ជាប់មួយទៀត ដកបានអត់មើលអ្នកសុំមើលតិចមើល មួយគ្រូ អូដកបានដល់ពេលហើយអានោះដូរដាក់បិចផ្សេងទៅណោះ បាទ ចុះពេលសាក់មិញមិនដែរអារម្មណ៍ឈឺឬក៏មិនអីមិន រៀងចុកចុកតិចតិចគ្រូ ចុកចុកអាហ្នឹងអត់ធ្លុះស្បែកយើងណា អត់លុះទេគ្រូ តោះអរគុណចឹងបានហើយចឹង។